الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. يبقى تفسير القرآن كنون سورة الجاثية في آيات تبقي. أعوذ بالله من الشيطان الرجيم. الله الذي سخر لكم البحر لتجري الفلك فيه بأمره ولتبتغوا من فضله ولعلكم تشكرون وسخر لكم ما في السماوات وما في الأرض جميعا منه إن في ذلك لآيات لقوم يتفكرون نكنون آيات ربنا سورة الجاثية على بان ممتوتها الله الذي سخر لكم البحر من إتا الله سبحانه وتعالى كيشنا دال سمرول سمر آي بونا تنغخني لتجري الفلك فيه بأمره دمبي آي سمبي هاي نكبال سمسين آت فرمنا نكنا سمر نوبان تام بعد من شيء في الله سبحانه وتعالى ولتبتغوا من فضله ولعلكم تشكرون نحن نبي آي كونا تغاقني كسفاي روب أمبي رزقي في الله سبحانه وتعالى سكم تا كونا تلاب نقون جمبو الله سبحانه وتعالى نحن نبي آياني الله جاهم وچه تلاب ين تا سمت جي ربوب رزقي مويدا نحن نبي سمت كي من تري هاي نكنا سموت يعني أي نبي كبال رتو باك بوبان كادال كبال سمبير تو كنوت سمسين أي فرمنا تام تيتك بان نشي نعمات بي الله سبحانه وتعالى الله جاب رابط الله كي جينا سمرول أي مسوباي تغانو كي أي فرمنا تبان نيلو تي سموت دو جي nơi lơ cố đã là sông anh ta là sông rùa ao im sôi bay mũi chừng luôn ai phơi mà nơi lơ cố ai được như đã tam phơi cả chẳng cả đã sớm mất những ai tin nhập phật vì vi ban được nút mình vẫn cả lòng đã anh chị cứ là sông anh ta là chỉ là được chăm ở dừng là sông anh ta là cứ chỉ là đã được chăm ở dừng ai bắt chước anh thì khi thà cả đã chỉnh chuôn sầm khăn mũi nơi sầm ai cả bắt chước ការផ្លាស់ប្តូរទំនិញការដឹកជញ្ជូនទំនិញគឺតាមផ្លូវទឹកតាមផ្លូវសមុទ្រគឺការចំណាយនៅក្នុងការដឹកជញ្ជូនគឺទាបជាងការចំណាយតាមការដឹកជញ្ជូនតាមផ្លូវគោកឬក៏តាមផ្លូវអាកាសជើអឡោះបានរំលឹកពាក្យតទៅនៅបញ្ហានេះតាំងពីមុនសម័យកាលវិទ្យាសាស្ត្រតាំងពីមនុស្សនៅសម័យកាលមុនគឺឆ្លងកាត់សមុទ្រគឺប្រើសំពៅហើយបច្ចុប្បន្នគេប្រើមធ្យោបាយទំនើបរហូតដល់មាននាវាមួយទឹកផ្សេងៗអាចធ្វើដំណើរតាមសមុទ្របានដល់វិជ្ជាពីសារៈសំខាន់នៃទំនាក់ទំនងតាមបណ្ដាញផ្លូវទឹកតាមបណ្ដាញសមុទ្រនេះជាងការដល់យើងអាចទាញយកផលពីប្រការទាំងអស់នោះបានមិនមែនជារឿងចៃដន្យហើយក៏មិនមែនជារឿងដែលកើតឡើងដោយឯងដែរអល្លោះបញ្ជាក់ប្រាប់យើងថាគឺالله الذي سخر لكم البحر الله គឺជាអ្នកដែលសម្រួលសមុទ្រឲ្យមានលក្ខណៈបែបនោះគឺសម្រាប់ពួកអ្នកគណៈពេលដែលអល្លោះស្លាមានសមត្ថភាពឲ្យនាវាឬសំពៅទាំងអស់នោះលិចក្នុងសមុទ្ររកាដែលវាមិនលិចគឺដោយសាររហ្មតពីអល្លោះស៊ុបហានវតាឡា وسخر لكم ما في السماوات وما في الارض جميعا منإن في ذلك لآيات لقوم يتفكرون الله ប្រាប់ថាអល់ឡោះក៏សម្រួលសម្រាប់ពួកអ្នកទាំងអស់គ្នានៅអ្វីដែលមាននៅលើមេឃជាច្រើនជាន់នៅផែនដីនិយាយថាអ្វីដែលមាននៅលើមេឃមានព្រះអាទិត្យមានព្រះច័ន្ទមានផ្កាយជាមក្លោកដែលចាំបាច់សម្រាប់បម្រើឲ្យការរស់នៅរបស់មនុស្សចាំបើគ្មានព្រះអាទិត្យបំភ្លឺផែនដីហើយបើគ្មានផ្កាយបំភ្លឺនៅពេលរាត្រីគ្មានព្រះច័ន្ទដើម្បីបំភ្លឺសួរថាស្ថានភាពមនុស្សយ៉ាងដូចម្តេចនៅសម័យកាលមុនមនុស្សពឹងផ្អែកលើការចង្អុលទិស
ตามระยะกายมันถ้ากายนี่คือจิตใจวิสัยมุ่งสำหรับผมนัดติดในขณะการเทอมนาตามสมบทในการเทอมนาในขณะไปในเพดานมันไอสมควาตุยบ้านคือเนี่ยสมัยกาลมันเกิดเมื่อตะลึงเมฆเกิดดังตาตาเกิดใจตาตีขังนะผู้ท่าตามระยะกายผู้เพดกายคือเกิดไอกำนัดติดตายบ้านเช่นเอาไว้แต่เมียนตะลึงเมฆเชิงอ้อนุให้เนี่ยเอาไว้แต่เมียนตะลึงพันใดเมียนตุนเลเมียนดามเชื่อรุกชีตมินนมแต่ก้อนนี้คือมักปีอัลลอฮฺสุบฮานุตะละที่รับมาดมักปีอัลลอฮฺสุบฮานุตะละอัลลอฮฺพระองค์อินนฟิดาลิกะละอายะติลิกามียะตะฟักกะรุนแต่ก้อนนี้ที่พอตังพอตังสำหรับเนตดาลกัดสำหรับเนตดาลวิจารณ์นะแต่ยังทบกัดท่าได้บางทีรุกชีตหาได้ไว้บางทีสัตว์แต่ก้อนนู้นไอ้ปตอกับนาน้ำไม่ทีนี้สเตอร์เพียบในร่างตระเพียบในเอาไว้ไว้ดำเนินในเลือดพันใดนี่ขณะเป็นแบบมนุษย์บริโภคอาหารบริโภคสัตว์ที่อาหารปัตตาด้วยจิตใจด้วยที่สัตว์ในเลือดโกสัพพิหานะปัตตาอีกท่าด้วยจิตมีนต่อระยะเพียบภพโลกในไอรักษาเพียบอวสานบริบาลขณะเป็นแบบมนุษย์ว่ายังเคยท่าการจะจำไม่ใบท้ายรักษาโกนเหมือนนี้คือมนุษย์เป็นการในหอดให้ถึงรองทายตอมบานทมทอดเป็นไว้มาเนี่ยมาเนี่ยคือก้อนมีการลงบ่าเส้นจีซาบแต่ก้อนนู้นมีการลงบ่าจังนะสุธาตาไอ้บุญรายการุณเอรวมนุบาลด้วยอ่ะเจ้าหน้าน่าได้ชินะสมรู้ประกาศแต่ก้อนนู้นอายุตัวขณีตรัยในขนมสมบัติในเคยตาเวียบประกอบกับนัดในขนมเลิกนางอิสรุมพอไทยเมย์มาขบ้าคือไอ้ประกอบกับนัดบานโกนยาวชราแต่ก้อนนี้อัลลอฮฺประทับท่าคือสัตย์ใจมาพิอัลลอฮฺสุภาโนกลายชินะสมรู้อายุเจ้าอัลลอฮฺประกาศมนุษย์ชินะตะตัวอามานะตะตัวกระตาประกาศจากอัลลอฮฺสุบฮานุตะลาบันดะอัลลอฮฺประกาศไว้ไว้ตั้งอันในเรื่องพันใดทำไมบุมราอามนุษย์คนตาขนองและขันดาลผู้กอดในบุพเพนกระตาประกาศจากอัลลอฮฺนะสันว่าผู้กอดบุพเพนมันบุพเพนกระตาประกาศจากอัลลอฮฺสุบฮานุตะลาบันดะผู้ก่อนนุตรัยตะตุลก็ตรัยชิบุโมกอัลลอฮฺสุบฮานุตะลาในใจได้ชิบุโมกอัลลอฮฺสุบฮานุตะลาสุธาเนี่ยอามัดปนมานได้ก่อนตะตุลเป็นตะก่อนร่วงในครั้งต้นเยอะสมร้อมในใจได้ก่อนสลับกันจับปีเป็นตะก่อนการมอกรอโฮดดอลเป็นตะก่อนสลับไปวิ่งสุธาก่อนพบไอ้คลาดจำในยังหาไอ้คลาดตะก่อนพบตบอาจเราตรงเรียงกายว่าฟอดอ่อยเนยรังมอมเราหดท้ายเด็กก็สลับจึงเอาไว้เซนจะเอาลักษณะประการว่าดำเนินบุญราพาวิยาไอ้ก๊อตคือก๊อตเมียนตุนุปัตเตยชิบุโมกอลาสุนเลวินบุษฐาประการต่างนี้ก๊อตอาจจะตัวบ้านในเปิดไอ้ก๊อตผมเป็นตามกระตาประกันจะเอาลักษณะเดลบันดาก่อนนี้อาจจะตัวบ้านมีการนั้นก่อนหนึ่งครั้งเราคนหนึ่งผมเป็นกระทำกิจจะอลาสระบันดาเช่นก่อนอายุรุ่งรุ่นคนท้าวิสันว่าก่อนตัวเตียนเนี่ยมาแต่ก่อนนี้ไฮเพล็กอลาสุภาโนตละการในนี้ก่อนหนึ่งเทิดตัวก่อนเทิดจุบมุกอลาสุภาโนตละเช่นอลาพระธาอินนฟีดาลิกาลอายาติลิข่าวมียะตะฟักกะรุนบทประกาศนั้นในขณะนั้นปัญหาแต่ก่อนนู้คือจีพอตังสำหรับกรมนักกฎสำหรับกรมนักกฎพิจารณาที่ยังสาเกตว่าท่ามนุษย์เนี่ยก็พบสัตสัตว์ออกผลมันถึงรอบนักกฎสลับทางอุปเปรกกฎการมาส่วนสัตว์ถึงอนุทวีการที่จับไตรสมัยแต่รุกจีดปลายก็มีชีวิตสัตว์พิจารณาเซมเซย์ปัตตาอัลลอฮฺสลับประกาศสัตว์ถึงอนุมัติอเมย์อุมราอัลมนุษย์ภายในบัญชีสัตว์ตัวนู้นมีลักษณะเทียบเทียงมนุษย์ไอ้มนุษย์พระบาลไอ้มนุษย์ตีนยกพอลปีบีบาลด้วยสารละชนะสมรู้อายุขณะเป็นสัตว์คลาคือมีลักษณะคงที่โดยจุดสัตว์โอดจุดสัตว์ดักทมดักรูมอมสัตว์โกกระใบจุดสัตว์ดักทมปัตตานันนาดักไอ้ไอ้มนุษย์ไอ้กรุกรองเลือดสัตว์ตัวนู้นบ้านไอ้ตีนยกพอลปีบีบาลคืออัลลอฮฺสุภาโนตละเพราะฉะนั้นว่าอัลลอฮฺเจ้าอัลลอฮฺมีสมาธิน้องการเพื่อไอ้ศาสตร์ต่างๆนู่นเรื่องงอนเชียงมนุษย์คนใต้โดยเฉพาะอัลลอฮฺสั่งเลือดของการคุยมนุษย์ประกาศประกอบว่ามีน
ปัญญาสมาธิให้ผู้กอดชินะดาชนีอาหารขนมข้าวตัวบรรทุกกระต่ายบุกเข้าจะอลาบันดาเติบอลาสระบุกเข้าเอาไว้ตั้งห้องในเรื่องพันใดสมรู้หรือก่อนเช่นการดาประตูบานเนี่ยมันนี่คือยึงเทิดกัดยึงเทิดพิจารณายึงเทิดพิจารณาถ้าอลาสระสมรู้หรือยึงยากดึงดันสมรอมอายการรู้ในระบบมนุษย์คือมีและขนาดอวสานในเรื่องพันใดนี่ในเรื่องพันใดนี่คุณลิลลัตินะอามานูยักฟิรูลิลลัตินะลายารจูนะอิยามัลลอฮliyajziya qauman bima kanu yaksibun Allah prakha au Muhammad cho nak bol de kan nak demin iman teng lai nak chue chmu Allah chue chmu rasul ai pukat atisrai ai nak kafir teng lai da kot phoe pa kwal da pukat ai nak kafir teng lai da kot mun chue chea chmu ka taop snong roba Allah subhanahu taala mun chue chea chmu than ru roba Allah subhanahu taalaในครั้งตัวเดียวนี้อัลกุรอานจะสลายไอ้ตัวปัตตาอัลลอฮ์พระองค์ทำให้ยึดเสียกลุ่มมีมาแกนุยักษ์สิบุนอัลลอฮ์สุลัยนั้นตอบสนองดอกกรมในมวยในมวยถึงนั้นดำมิดอิมานถึงนั้นกาเฟตนึกแค่อาคิรัตสิบุนรอถึงเวอร์อัลกุรอานบางสังในท่าในครั้งตัวเดียวคุณสบอร์คุณอัตมุตให้จะสลายไอ้เกตามระดับเทพได้อาจจะสลายอัลบานนี่ดัดเฟอร์ถึงเวอร์กราถึงนั้นคือการมันรุ่ยกลุ่นดิไอ้ข้าอัตมดหรือว่าผู้นั้นการจิตสลายหรือว่าผู้นั้นก็มันอัปยานได้อัลลอฮฺประทานเรียกเสียกลุ่มบีมาแกนุยักษิบุนอัลลอฮฺนั้นตอบสนองพร้อมในมวยในมวยตามเอาไว้ได้ผู้ก่อแสงในขนมดุนยามันอามินาซาลิฮัมฟะลินัฟซีวะมันอัสซาฟะอะลัยฮาซุมมาอิลารับบิคุมตุรจาอุนอัลลอฮฺประทานนั้นได้แสงในถุงวลอถุงวลอนั่นคือสำหรับความผลอายมีท่าถุงวลอแล้วก็แสงมีนั่นนะมันนั่นมาตุลพอลนั่งปีกอดเด็กปีกอดคนไหนที่นั่นตุลพอลว่ามันอาศัยฟ้าอะไรฮะให้นั่นอาศัยตัวกระอักด้วยคนนี้มีนั่นนะมันนั่นมารับเราปาประกำนุชนุกอดเด็กปีกอดคนไหนที่นั่นเตรียมรับเราปาประกำนุซุ่มมาอิลารับดีคุมตุรจาอุนตรามอปุณะนั่นเตรียมกินนอนตลอดที่ชีวบนอัลลอฮ์ที่มิจฉาอรวาปุณะจึงนั่นอาศัยตัวลอแต่งไล่นั่นเป็นพระธรรมศาลานั่นเป็นบูนั่นเป็นสกัดนั่นเป็นสัตว์กอดคือการคุณอาจจะได้ตัวพัลไปถึงเวอร์มาก่อนหนึ่งมันไม่ได้ตัวติดให้นักดานมันอาเปอร์นั่งบัตรบัญชีนั่งกระทำการเซ็นเซนที่อัลลอฮฺสุบานุตะละก็เตรียมดังอย่างสบายค่ะวัดคุณอาจจะได้ดานเตรียมรับรองบัตรประกันไปถึงเวอร์ถึงแล้วได้ก่อนบ้านสามอัลลอฮฺบานมีมตุทิธาวะละกัดอาตัยนะบันิอิสราเอลอัลกิตาบวัลฮุกมะวัลนบูวะوَرَزَقْنَاهُمْ مِنَ الطَّيِّبَاتِ وَفَضَّلْنَاهُمْ عَلَى الْعَالَمِينَ مِنِ تَابَ بَقَارْنَا جِنْبَانْ قَدَالْ آيَ بَنِي إِسْرَائِيلْ نَيْ كِتَابْ تَوْرَاتْ حَيْنَنْ كَابِنِ شَيْ إِرْوِيَنْ مَنُوْكْ شِمُوِيْنَنْ كِيَبْ شِيَ نَبِي نَبِي فِي شَرَانْ كُي بِي بَنِي إِسْرَائِيلْ بِي كُنْ شَيْ نَبِي إِبْرَاهِيمْ عَلَيْهِ السَّلَامُ اللَّهُ فَرَبْتَا وَرَزَقْنَاهُمْ مِنَ الطَّيِّبَاتْហើយយើងបានផ្ដល់រិស្ទីដល់ពួកគេពីប្រភេទរិស្ទីដល់អបសាយជាច្រើនវហ្វដលណាហ៊ុមអាឡលអាឡាមីនហើយយើងបានលើកតម្កើងប្រទេសអ៊ីស្រាអែលនេះនៅលើពិភពលោកទាំងមូលនៅសម័យកាលគាត់ចឹងនេះក្នុងអាយ៉ានេះអាឡោះបានបញ្ជាក់ប្រាប់ថាការដែលប្រទេសអ៊ីស្រាអែលដល់គាត់មានលក្ខណៈគុំគួរគឺដោយសារអាឡោះសុវណ្ណលើជាអ្នកលើកតម្កើងហើយរសូលភាគច្រើនគឺការចេញពីពូជរបស់គាត់រសូលដែលអាឡោះសុវណ្ណបញ្ជូនមកគឺការចេញពីពូជរបស់គាត់في كون شاهد نبي إبراهيم عليه السلام وآتيناهم بينات من الأمر فما اختلفوا إلا من بعد ما جاءهم العلم بغيا بينهم لا برابطة جيبان قد على بوكي نوي قوحتا تشران دمي بان شاي ربين كتاة الله ربين قول مطرئ فما اختلفوا إلا من بعد ما جاءهم العلم بغيا بينهم حي بوكي من خلافهم تلك لين تاكراو بيدال ចំណេះដឹងបានមកដល់ពួកគេដោយសារការបំពេញរវាងពួកគេមានន័យថាអ្នកដកតបរិសាននៃការពិតក្រោយពេលដែលមកដល់គាត់គឺជាអ្នកដែលបំពេញគាត់ជាអ្នកដែលបំពេញអិនរ៉ាប់បកាយកូឌីបៃណហ៊ុមយោមលកិយាមាភីម៉ាកានូភីយ៉ាក់តាលីហ្វូនអល់ឡោះប្រាប់ថាប៉ុណ្ណាម្ចាស់របស់អ្នកគឺជាអ្នកវិនិច្ឆ័យរវាងពួកគេនៅថ្ងៃគិយាមាជាអ្វីដែលពួកគេខ្វាយយល់គ្នាثم جعلناك على شريعة من الأمر
فَتَّبِعْهَا وَلَا تَتَّبِعْ أَهْوَاءَ الَّذِينَ لَا يَعْلَمُونَ ក្រោយមកយើងបានបង្កើតអ្នកហៅមូហាម្មាត់ឲ្យថត់នៅលើមាគាមួយថត់នៅលើមាគាមួយថត់នៅលើច្បាប់មួយនៃកិច្ចការសាសនារបស់យើងផិតតបិអហចូលអ្នកតាមមាគានោះចូលអ្នកតាមច្បាប់នោះវ៉ាឡាតតបិអហវ៉ាអល់ឡាឌីនឡាយ៉ាឡមូនឲ្យចូលអ្នកកុំតាមហាវ៉ានាហ្វស៊ូចំណងតណ្ហារបស់អ្នកទាំងឡាយដែលក៏មិនដឹងអំពីការពិត នេះក៏អាយ៉ាងនេះអល់ឡោះប្រាប់ថាអល់ឡោះបញ្ជូនរ៉ាស៊ូលមកគឺថត់នៅលើមាគាយ៉ាងច្បាស់លាស់ហើយអល់ឡោះផ្ដាំឲ្យនាវីគឺតាមមាគានឹងឲ្យថត់នៅលើមាគានឹងគំតាមហាវ៉ានាហ្វស៊ូលរបស់មនុស្សពួកមនុស្សការចង់បានរបស់មនុស្សគឺខុសៗគ្នាឲ្យគ្មានទីបញ្ចប់ទេប៉ុន្តែច្បាប់របស់អល់ឡោះស្មានទៅលើគឺមានភាពត្រឹមត្រូវមាគារបស់អល់ឡោះកំណត់ឲ្យយើងជាអ្នកអ៊ីស្លាមគឺមានភាពត្រឹមត្រូវហើយដូច្នេះយ
ណងតណ្ហារបស់មនុស្សដែលមិនផ្អែកលើមូលដ្ឋានច្បាស់លាស់ដែលមិនផ្អែកលើមូលដ្ឋានត្រឹមត្រូវនៅក្នុងអាយត្តនេះដែរជាភស្តុតាងមួយដែលវាជាប្រាប់ថាអ្នកដែលងាកចេញពីការពិតទាំងអស់គឺសុទ្ធតែតាមហវានបសុរបស់គាត់មានថាបើគាត់ស្វែងរកការពិតគឺគាត់នៅតាមច្បាប់ដែលអល់ឡោះបញ្ចុះមកគាត់នៅតាមសរិយាតតាមយគាដែលនាវីមូហាម៉ាត់សល្លឡោះអាឡៃសាឡាមបាននាំមកបន្តែដោយសារការតាមហវានបសុរការយកហវានបសុរដាក់មុខទៅធ្វើឲ្យពួកគាត់ភ្លេចឆ្ងាយអំពីការពិតإنهم لا يغنوا عنك من الله شيئا الله ប្រាប់ថាពិតប្រាកដណាស់ពួកគេមានន័យថាអ្នកដែលតាមហវានបសុទាំងឡាយមិនអាចជួយអ្វីមួយដល់អ្នកបាននោះទេពីអាដាបរបស់អល់ឡោះស្វាន់ទៅមានន័យថាបើសិនមកនៅក្នុងដុនយ៉ាអ្នកធ្វើតាមមនុស្សទាំងឡាយដែលអនុវត្តតាមសំណងតណ្ហារបស់ពួកគាត់នៅថ្ងៃគិយាម៉ាត់គឺគ្មាននរណាម្នាក់អាចការពារអ្នកអំពីឋាននរករបស់អល់ឡោះស្វាន់ឡើយបាននោះទេوان الظالمين بعضهم اولياء بعض والله ولي المتقين الله ប្រកាសពិតប្រកបណាស់អ្នកបលំទាំងឡាយអ្នកប្រព្រឹត្តទង្វើអយុត្តិធម៌ទាំងឡាយពួកគាត់គឺជួយគ្នាទៅវិញទៅមកនៅក្នុងអាយ៉ាត់នេះបញ្ជាក់ប្រាប់ថាអ្នកកាហ្វេអ្នកប្រឆាំងនឹងអល់ឡោះស្បានដល់ឡាជាធម្មតាគឺពួកគាត់ជួយគ្នាប្រឆាំងនឹងអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស្បានដល់ឡាបាទទោះជាផ្ទៃក្នុងពួកគាត់មានការបាក់បែកប៉ុន្តែក្នុងការប្រជុំនឹងអ្នកអ៊ីស្លាមគឺពួកគាត់ឯកភាពគ្នាក្នុងការប្រឆាំងនឹងអ្នកអ៊ីស្លាមគឺពួកគាត់មានការឯកភាពគ្នាអល់ឡោះប្រាប់ថាអ៊ីនណាហ្វាលីមីនបាអ៊ូអូលីអូបាអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ទាំងឡាយពួកគាត់ជួយគ្នាដើម្បីធ្វើបាបអ្នកអ៊ីស្លាមធ្វើបាបអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស្បហានូតាឡាប៉ុន្តែអល់ឡោះប្រាប់ថាម៉េចវ៉ាឡាហ៍វ៉ាលីយុលមុតតាគីនអល់ឡោះជាម្ចាស់គឺជាអ្នកដែលជួយអ្នកដែលតក្វាអ្នកដែលកោតខ្លាចទៅជាមួយអល់ឡោះសុផានុតាឡាអញ្ចឹងទោះជាអ្នកកាហ្វេតគាត់ច្រើនយ៉ាងណាគាត់រួមរងគ្នាយ៉ាងណាក៏លទ្ធផលចុងក្រោយរបស់គាត់គឺបរាជ័យដោយសារអល់ឡោះសុផានុតាឡាមិនជួយពួកគាត់ទេអល់ឡោះជួយអ្នកដែលមានអ៊ីម៉ានពិតប្រាកដទៅជាមួយអល់ឡោះសុផានុតាឡាអញ្ចឹងត្រង់កន្លែងនេះយើងជាអ្នកអ៊ីស្លាមកាលណាយើងធ្វើត្រូវនឹងអល់ឡោះសុផានុតាឡាធ្វើតាមអ្វីដែលអល់ឡោះប្រកបជាគឺយើងត្រូវមានមោទនភាពគុំឲ្យជំរឿរបស់យើងដល់ត្រឹមត្រូវនេះប្រែប្រួលដោយសារបរិមាណគឺការអ្នកខ្លះគាត់តាមអ្នករតីដោយសារគេមានចំនួនច្រើនយើងឃើញថាបរិមាណទាំងនោះជាពួកអល់ឡោះសុលាគឺគ្មានតម្លៃទេកាលណាគឺមិនថិតនៅលើភាពត្រឹមត្រូវប៉ុន្តែបើសិនជាអ្នកដែលថិតនៅលើភាពត្រឹមត្រូវពួកគាត់មានបរិមាណច្រើនគឺកាន់តែល្អប្រសើរប៉ុន្តែនៅក្នុងករណីដែលភាពច្រើនមិនផុតនៅលើមេគៀត្រឹមត្រូវទេអ្វីដែលមានប្រយោជន៍អ្វីដែលអាចជួយយើងបានគឺភាពត្រឹមត្រូវភាពត្រឹមត្រូវហើយនៅក្នុងហាឌីសនប៊ីបានបញ្ជាក់ប្រាប់ថាការថត់នៅលើភាពត្រឹមត្រូវនេះគឺជាការរួមរងសាមគ្គីការរួមរងសាមគ្គីគ្នាហើយគាត់នឹងមានសុវត្ថិភាពពីភាពអន្តរាយទាំងឡាយហាថាបសាអ៊ីរុលណាសវហ៊ូដាវរ៉ាហ្មាតុលលិកោមីយូគីនូនអល់ឡោះប្រាប់ថាកុរអានដែលអល់ឡោះបញ្ចុះឲ្យរសរបស់ទ្រង់មហាម៉ាត់នេះគឺជាពន្លឺបំភ្លឺសម្រាប់មនុស្សលោកនិងជាមគ្គុទ្ទេសម្រាប់ចងល់បង្ហាញផ្លូវដល់មនុស្សលោកវរ៉ាហ្មាតុលលិកោមីយូយូគីនូនហើយជារ៉ហ្មាត់មួយជាក្តីមេត្តាករណាមួយសម្រាប់អ្នកដែលជាជាជាមួយអល់ឡោះសុផាណាហ៊ូវតាឡា
อัลลอฮฺบานมีบทโตทาอัมฮัสบัลลาดีนัจตารฮุสไซอาตอันนัจอะลาฮุมกัลลาดีนอามะนูวะอามิลศอลิฮาตซะวาอัมมะฮยาฮุมวะมะมาตุฮุมซาอะมากานูซาอะมายะฮ์กุมูนอัลลอฮฺปราบทาหรือมวยអ្នកទាំងឡាយដែលសាងទង្វើអាក្រក់ផ្សេងផ្សេងអ្នកកាហ្វេទាំងឡាយគាត់គិតថាអល់ឡោះស៊ុបហានាហូវតាឡានឹងតបស្នងដល់អ្នកដែលមានអ៊ីម៉ាននឹងធ្វើនៅទង្វើល្អដូចជាតបស្នងជាមួយពួកគាត់ដែរមិនថាពួកគាត់ដែលសាងទង្វើអាក្រក់ពួកគាត់គិតថាអល់ឡោះនឹងតបស្នងដល់គាត់ដូចអ្នកដែលខំសាងទង្វើល្អដែរឬយ៉ាងណាមិនដូចអត់ដូចគ្នាទេទោះជាក្នុងឆាកជីវិតលោកីហើយនៅក្រៅពេលក្រៅពេលស្លាប់ទៅហើយក៏ដោយមានថាការតបស្នងពីអល់ឡោះស៊ុបហានាហូវតាឡាគឺមិនដូចគ្នាទេនៅក្នុងអាយាត1ផ្សេងទៀតនៃកូរ៉ានអល់ឡោះប្រាប់ថាឡាយាស្តាវីលមុអ្មីនូនវលកាហ្វីរូនអល់ឡោះស្លាប់នៅក្នុងអាយាតផ្សេងទៀតនៃកូរ៉ានអល់ឡោះបានបញ្ជាក់ប្រាប់ថាឡាយាស្តាវីអស្ហាបុនណារវអស្ហាបុលជានណាអស្ហាបុលជានណាទេហ៊ុមុលហ្វាអ៊ីហ្សូនមានថាអ្នកនៅក្នុងឋានរੂហើយនិងអ្នកនៅក្នុងឋានសួគ៌គឺមិនស្មើគ្នាទេមិនដូចគ្នាទេអ្នកនៅក្នុងឋានសួគ៌គឺជាអ្នកដែលទទួលជោគជ័យហើយដូច្នេះនៅក្នុងអាយ៉ាត់នេះបញ្ជាក់ថារវាងអ្នកដែលមានអ៊ីម៉ាននិងអ្នកកាហ្វេគឺមិនស្មើគ្នាទេមិនដូចគ្នាទេនៅក្នុងពេលដែលអល់ឡោះតបស្នងគឺឡាយាស្តាវីលមុអ្មីនូនវលកាហ្វេរូនមានថាអ្នកដែលកាហ្វេនិងអ្នកដែលមានអ៊ីម៉ានគឺមិនដូចគ្នាទេតែនៅក្នុងអាយ៉ាត់នេះក៏ដូចគ្នាអល់ឡោះប្រាប់ថាអ្នកដែលសាទូក្រក៏ប្រកបថាអល់ឡោះតបស្នងគ្រប់ប្រការដូចគ្នាជាការពិតក្រោយពេលស្លាប់យើងឃើញថាត្រូវកយោទៅកបោទៅក្នុងដីប៉ុន្តែស្ថានភាពនៅក្នុងកបោគឺមិនដូចគ្នាទេបើទោះជាយើងមើលពីលើទៅស្ថានភាពมันខុសគ្នាទេប៉ុន្តែការពិតនៅខាងក្នុងគឺខុសគ្នាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលឡាគាត់កំពុងស្ថិតនៅក្នុងអ្នកមកពីអល់ឡោះសុលឡាកបោរបស់គាត់មានលក្ខណៈទូលាយចំណែកអ្នកដែលកាហ្វេនឹងអល់ឡោះសុបានដឡាគាត់កំពុងតែប្រឈមនឹងអាដាបរបស់អល់ឡោះសុលឡានៅក្នុងកបោរបស់គាត់ដែលមានលក្ខណៈចង្អៀតដែលងងឹតជាទីកន្លែងដែលគួរឲ្យមានការភ័យខ្លាចជាងការតបស្នងពីអល់ឡោះសុបានដឡាសម្រាប់មនុស្សទាំងពីរប្រភេទនេះគឺមិនដូចគ្នានោះទេគឺមិនដូចគ្នានោះទេជាងយើងជាអ្នកអ៊ីស្លាមយើងត្រូវជឿជាក់យ៉ាងច្បាស់ចំពោះការតបស្នងរបស់អល់ឡោះសុបហានូវតាឡាអល់ឡោះប្រាប់ថាការវិនិច្ឆ័យបែបនោះយ៉ាងម៉េចគឺសាអាមាយ៉ាហ្គូមូនអ្វីដែលពួកគាត់គិតអ្វីដែលពួកគាត់មានឆៃបែបនោះគឺអាក្រក់បំផុតអាក្រក់បំផុតអញ្ចឹងការដែលបុគ្គលម្នាក់ដែលគាត់រស់នៅក្នុងទុនយាក្នុងនាមជាអ្នកដែលអនុវត្តតាមបទបញ្ជារបស់អល់ឡោះនៅជាវាងពីអ្វីដែលអល់ឡោះហាមឃាត់តើអល់ឡោះសម្រាប់តបស្នងអ្នកនោះដូចបុគ្គលម្នាក់ដែលគាត់រស់នៅមិនអើពើអំពីបទបញ្ជាមិនខ្វល់អំពីបំរាមរបស់អល់ឡោះសុបានតាឡាយ៉ាងដូចនេះតើចិត្តស្ថានភាពរបស់ពួកគាត់ទាំងពីរគឺមិនដូចគ្នាទេអល់ឡោះប្រាប់យ៉ាងច្បាស់ថាអស្ហាគុលជិនណាទីមុលហ្វាអ៊ីសូនអ្នកដែលនៅក្នុងឋានសួគ៌របស់អល់ឡោះអ្នកដែលសាងទង្វើល្អក៏បានចូលឋានសួគ៌ហើយអ្នកនៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានូតាឡាគឺជាអ្នកដែលទទួលជ័យជំនះយ៉ាងពិតប្រាកដគឺជាអ្នកដែលទទួលជ័យជំនះយ៉ាងពិតប្រាកដតែយើងអាចទៅផ្សេងយើងត្រឹមនោះសិនតែមុននឹងបញ្ចប់មានសំណួរមួយរបស់ពួកនាងក៏សំណូមពរឲ្យបកស្រាយទៅតនឹងការទៅសិរះកបោតហុកមទៅសិរះកបោតការទៅសិរះកបោតជាបុគ្គលគឺជាវិការសុណិតដោយឯកភាពអ៊ូឡាម៉ានៅក្នុងមហាទាំង4រសូលបានរសានៅក្នុងអតីតថាណៃទៅគុំអង្សិយារទៅកបោតបសុរហមេថាកាវិមុនខ្ញុំផ្លាប់បានហាមគាត់ពួកនេះអំពីការសិរះកបោតបតាពេលនេះជួបពួកណាទៅសិរះកបោតចុះជាបុគ្គលគឺមានការខ្លាប់ទេដែលថាការទៅសិរះកបោតនេះគឺជាបកាសុណិតជាបកាសុណិតសម្រាប់គាត់ប៉ុន្តែជាមួយស្ត្រីការទៅសិរះកបោតសម្រាប់ស្ត្រីគឺមានការខ្លាប់អលមាអលមាពិចារណាយល់ថាការទៅសិរះកបោតរបស់ស្ត្រីគឺមកក្រោកនេះជាទស្សនៈនៅក្នុងមហាសាហ្វីហំបាលីហើយជាទស្សនៈមួយនៃមហាផានាហ្វីនិងជាពីពេចមួយនៃស្ត្រីការនៅក្នុងមហាម៉ាលីគីហើយក៏មានអលមាខ្លះគាត់ចាត់ទុកថាជាអ៊ីជម៉ាប៉ុន្តែបញ្ហានេះគឺមានខ្លាប់អល់ម៉ាខ្លះគាត់យល់ថាជាបកាមកក្រោកដោយសារជាធម្មតាគឺស្ត្រីគាត់អារម្មណ៍របស់គាត់ឆាប់ប្រែប្រួលចឹងនៅពេលគាត់ទៅសិរាគឺពេលខ្លះគាត់អាចរន្ធត់ធ្វ
ើឲ្យគាត់អាចនិយាយនៅពីពេជ្រឬក៏បញ្ចេញកាយវិការដែលសម្ដែងពីការមិនពេញចិត្តនឹងអ្វីដែលអាឡោះសម្រាប់គាត់ត្រាឲ្យគាត់ករណីដែលអ្នកស្ដាប់ជាសញ្ញាតជាប្តីជាកូនជាឪពុកម្ដាយពីការស្ត្រីអារម្មណ៍របស់គាត់ឆាប់ប្រែប្រួលដូច្នេះអ៊ុលម៉ាខ្លះគាត់ថាជាមួយស្ត្រីគឺមកក្រោះនៅក្នុងការទៅសិរះពោះហើយនៅក្នុងអាទិសរសឡបានវិជ្ជាប្រាប់ថាអល់ឡោះដាក់រសឡដាក់បណ្ដាសាជាពោះស្ត្រីដែលគាត់ទៅសិរះពោះច្រើនចឹងតែនៅនេះទស្សនៈទី1គឺអ៊ុលម៉ាអ៊ីស្លាមពីច្រើនយកថាវិជ្ជាប្រកាសមកក្រោះហើយទស្សនៈទី2អ៊ុលម៉ាអ៊ីស្លាមគាត់ក៏យកថាហារ៉ាមតែម្ដងស្ត្រីនៅក្នុងការទៅសិរះពោះជាទស្សនៈរបស់អ៊ុលម៉ាមួយចំនួនជាទស្សនៈមួយនៃមាតាផាណាហ្វីហើយជាពាក្យពេចន៍មួយនៅក្នុងមាតាផាណាហ្វីដែរហើយវាជាជំរឿនរបស់ Sheikh Al-Islam Ibn Taymiyyah Sheikh Ibn Baz ហើយនិង Ibn Uthaymeen ហើយនៅអ៊ុលម៉ាផ្សេងផ្សេងទៀតអ៊ុលម៉ាផ្សេងផ្សេងទៀតទស្សនៈទី3គឺអ៊ុលម៉ាខ្លះយល់ឃើញថាការទៅសិរះកុបូរគឺជាប្រការដែលគេអនុញ្ញាតនៅថាអារ៉ាមក៏ថាការដែលហាមឃាត់គឺជារឿងល្អប្រសើរដោយសារស្ត្រីកាលណាគាត់ទៅហើយគាត់ទប់អារម្មណ៍អត់បានអាចធ្លាក់ទៅក្នុងបកាអារម្មណ៍អញ្ចឹងរាល់មសុបាយដែលនាំឲ្យធ្លាក់ក្នុងបកាអារម្មណ៍គឺអារម្មណ៍អញ្ចឹងអ៊ុលម៉ានៅក្នុងទស្សនៈទី2ក៏ដាក់ថាការទៅសិរះកុបូររបស់ស្ត្រីគឺអារម្មណ៍ទស្សនៈទី3ថាត្រូវបានអនុញ្ញាតវាជាទស្សនៈដែលត្រូវបានអនុញ្ញាតហើយនៅក្នុងចំណោមហេតុផលដែលដូចគ្នាដែលដល់រស្ឡាបានជាប្រាប់ថាណៃទៅគុំអានសិរះកុបូរអាសូរូហាមេតាខ្ញុំធ្លាប់បានហាមឃាត់ពូនអ្នកអំពីការទៅសិរះពោះពេលនេះជួពូនអ្នកទៅសិរះចុះចិត្តការប្រើនៅក្នុងសាសនាឥស្លាមជាធម្មតាប្រើទៅកាន់បរោះស្ត្រីចូលទៅក្នុងនោះដូចអាយាកុរអានដែលអល់ឡោះប្រើឲ្យសាឡាតប្រើឲ្យបួសគឺអល់ឡោះឲ្យតបនៅក្នុងទម្រង់ទៅកាន់បរោះកាលណាអត់មានផុសតាមផ្សេងបែកឆាយមានន័យថាទៅតបនោះគឺចូលស្ត្រីនៅក្នុងនោះដែរដូចជាការប្រើឲ្យបួសការប្រើឲ្យសាឡាតចឹងប្រើបរោះចឹងស្ត្រីក៏អនុវត្តដូចគ្នាចឹងការប្រើឲ្យទៅសិរះកុបូរការខត់អំពីការសិរះកុបូរខត់ទូទៅហើយការអនុញ្ញាតវិញមានន័យថាអនុញ្ញាតទូទៅដែរចឹងអ៊ុលម៉ាខ្លះក៏ថាវាជាប្រការដែលគេអនុញ្ញាតហើយអ៊ុលម៉ាខ្លះក៏យល់ថាដល់ជាប្រការសុណាត់ទៀតនឹងសម្រាប់ស្ត្រីនៅក្នុងការទៅសិរះកុបូរក៏ថាសុណាត់ដូចជាបរោះដែរចឹងនេះជាបញ្ហាខ្លះអ៊ុលម៉ាតើតើការទៅសិរះកុបូរសម្រាប់ស្ត្រីបើដល់សណាដល់ហើយជាមានលក្ខណៈរងមមលើបញ្ហានេះគឺវាជាប្រការមកក្រោកសម្រាប់ស្ត្រីមានន័យថាវាមិនដល់ថ្នាក់អារម្មណ៍ទេវាថានៅក្នុងប្រការមកក្រោកថានៅក្នុងប្រការមកក្រោកសាឡឡោះអាឡៃនប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ៊ីអិច្មាអ៊ី